សូមស្វាគមន៍មកកាន់កៅ Single ថ្ងៃនេះកៅ Single នឹងនាំយកមេរៀនពិសេសមួយគឺពាក់ព័ន្ធជាមួយនឹងនិមិត្តសញ្ញានៅក្នុងគណិតវិទ្យាដើម្បីចែកជូនដល់អ្នកទាំងអស់គ្នាសិក្សាផងដែរ okay អញ្ចឹងគណិតវិទ្យានៅក្នុងភាសាចិនយើងអានថា数学数学 okay អញ្ចឹង数学មានន័យថាគណិតវិទ្យា okay និមិត្តសញ្ញាដែលយើងយកមករៀននៅថ្ងៃនេះគឺសញ្ញាបូក okay អញ្ចឹងចង់ដឹងថាសញ្ញាបូកយើងអានបែបណានឹងការបញ្ចេញសំឡេងយ៉ាងដូចម្ដេចដែរចាប់ផ្ដើមជាមួយនឹងខ្ញុំទាំងអស់គ្នា okay អញ្ចឹងសញ្ញាបូកនៅក្នុងនិមិត្តសញ្ញារបស់គណិតវិទ្យាយើងអានថាជាជា okay អញ្ចឹងជាមានន័យថាបូកណាសញ្ញាបូកអ្នកទាំងអស់គ្នា okay អញ្ចឹងមកចាប់ផ្ដើមប្រកប 拼音 ជាមួយនឹងខ្ញុំទាំងអស់គ្នា okay G R ជា G R ជាជាជា okay អញ្ចឹងជាមានន័យថាបូកបាទអ្នកទាំងអស់គ្នាគឺសញ្ញាបូកពាក្យជាបន្តគឺ等于等于 okay 等于មានន័យថាស្មើឬក៏សញ្ញាស្មើអ្នកទាំងអស់គ្នា okay ចាប់ផ្ដើមប្រកប 拼音 ជាមួយខ្ញុំតើអងតឹង等于于等于等于 okay អញ្ចឹង等于មានន័យថាស្មើ okay បន្ទាប់ពីយើងបានរៀនជាមួយនឹងសញ្ញាបូករួចរាល់ហើយហើយនឹងសញ្ញាស្មើរួចរាល់ដែរ okay យើងនឹងខ្ញុំនឹងលើកជាឧទាហរណ៍មួយដើម្បីឲ្យអ្នកទាំងអស់គ្នាយកទៅប្រើប្រាស់ក្នុងការសិក្សារបស់អ្នកទាំងអស់គ្នាផងដែរ okay មកចាប់ផ្ដើមមកមើល example របស់យើងវិញបាទ example របស់យើងនេះគឺ2បូក3ស្មើ5 okay អញ្ចឹងអ្នកទាំងអស់គ្នាអាចបង្កើតប្រយោគបានហើយ okay អញ្ចឹងលេខក៏យើងបានសិក្សាហើយដែរបើអ្នកអ្នកទាំងអស់គ្នាអត់ទាន់បានសិក្សាអាចចូលទៅក្នុង playlist អឺខ្ញុំដាក់នៅក្នុង playlist ហ្នឹងអ្នកទាំងអស់គ្នាអាចសិក្សាបានរៀនលេខជាភាសាចិនណាអ្នកទាំងអស់គ្នាបាទ okay អញ្ចឹងមកចាប់ផ្ដើមចូលជាមួយនឹងឧទាហរណ៍របស់យើង okay ឧទាហរណ៍របស់យើងគឺ二加三等于五二加三等于五 okay អញ្ចឹងមានន័យថា2បូក3ស្មើ5 okay អលេខ2ណាអ្នកនរគ្នា加បូក三លេខ3等于ស្មើ五លេខ5 okay ណាអ្នកនរគ្នា二加三等于五二加三等于五 okay អញ្ចឹងមកចាប់ផ្ដើមប្រកប 拼音 ជាមួយខ្ញុំទាំងអស់គ្នាអឺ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  G R 加 G R 加四安三四安三等等等于于五五二加三等于五二加三等于五 okay អញ្ចឹងមេរៀនរបស់យើងនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយជួបគ្នាជាមួយនឹងវីដេអូក្រោយជាបន្តទៀតផងដែរ bye bye.